ជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាច់ថ្មីម្ដងទៀតហើយថ្ងៃនេះផងដែរយើងមកធ្វើសម្លម្ជូរយួនហើយសម្លមួយមុខនេះគឺយើងស្លជាមួយនឹងត្រីប្រារីឯបន្លែវិញគឺមានតែប្រមាណមុខញ៉ាំអ្នកទាំងអស់គ្នាហើយនឹងខ្ញុំក៏នឹងមកអានរឿងស្នេហាខុសៗជាបន្តទៀតឲ្យអ្នកទាំងអស់គ្នាស្ដាប់ផងដែរកុំភ្លេចតាមដានជាបន្តទៀតណាកាលពីភាគមុនយើងនិយាយពីមង្គលថ្ងៃនេះនាយមង្គលបានចុះយកថវិកាមួយចំនួនធំទៅឲ្យមណ្ឌលកុមារកំព្រាអ្នកគ្រប់គ្រងនៅមណ្ឌលកុមារកំព្រានិយាយទៅកាន់នាយមង្គលថាខ្ញុំពិតជាថ្លៃអំណរគុណលោកមង្គលខ្លាំងណាស់ដែលតែងតែផ្ដល់ជាថវិកាសម្រាប់មណ្ឌលកុមារកំព្រារហូតមកខ្ញុំអរគុណខ្លាំងមែនទែននាយមង្គលញញឹមតិចៗហើយនិយាយតបទៅអ្នកគ្រប់គ្រងបាទមិនអីទេអ្វីដែលខ្ញុំជួយបានខ្ញុំនឹងជួយព្រោះខ្ញុំចង់ឃើញកុមារកំព្រារបស់យើងមានអនាគតល្អអ្នកគ្រប់គ្រងក៏និយាយតបវិញថាបាទខ្ញុំក៏សង្ឃឹមថាអញ្ចឹងដែរសង្ឃឹមថាក្មេងៗទាំងអស់នេះនឹងមានអនាគតភ្លឺស្វាងនៅឯហាងរបស់គុនធាកំពុងតែរៀបចំហាងវឌ្ឍនាបដាចូលមកនរសង្ហាវឌ្ឍនានិយាយទៅកាន់គុនធាថាមានអីឲ្យបងជួយដែរទេគុនធាញញឹមស្រស់ហើយនិយាយតបទៅបងប្រុសទាំងសប្បាយចិត្តបងប្រុសខ្យល់អីបកបងមកដល់ទីនេះនរៈញញឹមទៅប្អូនស្រីគឺខ្យល់នឹករលឹកនឹងណាទៅបានជាបងមកដល់ទីនេះទៅយ៉ាងម៉េចហើយការងារមិនអីទេមែនទេចាមិនអីទេបងហើយចៅអ៊ំស្រីគាត់សុខសប្បាយដែរទេបងខ្ញុំដូចជាខានទៅលេងគាត់យូរដែរហើយអ្នកម៉ាក់គាត់សុខសប្បាយនោះទេកំពុងតែនិយាយនាយមង្គលក៏ដើរចូលមកគុនធាឃើញមង្គលដើរចូលមកក៏និយាយទៅកាន់មង្គលថាបងមង្គលនេះបងមករកអូនមែនទេនាយមង្គលញញឹមទៅគុនធាតិចៗត្រូវហើយប៉ុន្តែអូនកំពុងតែមានភ្ញៀវដូច្នេះហើយបងមិនរំខានទេរំខានអីទៅបងនេះជាបងប្រុសរបស់អូនទេតាគាត់ឈ្មោះវឌ្ឍនាជាបងជីដូនមួយរបស់អូនបងវឌ្ឍនានេះជាលោកមង្គលជាមិត្តរបស់អូននាយមង្គលក៏និយាយទៅកាន់វឌ្ឍនាសួស្តីលោកវឌ្ឍនារីករាយណាស់ដែលបានស្គាល់នរៈក៏តបវិញថាបាទសួស្តីនេះលោកជាមិត្តភក្តិរបស់ប្អូនស្រីខ្ញុំមែនទេបាទខ្ញុំជាមិត្តភក្តិរបស់គុនធាក៏និយាយបន្តថាបានហើយបងឆាប់អង្គុយសិនទៅចាំខ្ញុំយកទឹកមកឲ្យបងញ៉ាំនិយាយរួចគុនធាក៏ទៅយកទឹកបាត់ទៅចំណែកឯចរណៃពេលឃើញនាយមង្គលធ្វើឲ្យនាងមានអារម្មណ៍ថាមង្គលជាមនុស្សមិនល្អនោះទេនាងនិយាយទៅកាន់វឌ្ឍនាថាលោកវឌ្ឍនាខ្ញុំមើលទៅបុរសម្នាក់នេះខ្ញុំមានអារម្មណ៍ថាគេជាមនុស្សមិនល្អនោះទេហើយបើខ្ញុំគិតលោកមង្គលហើយនឹងអ្នកនាងគុនធាមិនមែនជាមិត្តធម្មតានោះទេគឺលើសពីមិត្តវឌ្ឍនាក៏មួយផ្នែកដើម្បីកុំឲ្យចរណៃនិយាយបន្តទៀតត្រឡប់ពីហាងរបស់គុនធាវឌ្ឍនាក៏ទៅអង្គុយញ៉ាំកាហ្វេនៅហាងមួយកន្លែងចរណៃក៏សួរទៅនរៈថានេះលោកមិនគិតដូចខ្ញុំទេមែនទេថានាយមង្គលនោះជាមនុស្សមិនល្អណែអ្នកនាងកុំមើលមនុស្សតែសម្បកក្រៅតើបានទេខ្ញុំមើលទៅគេដូចជាមិនអាក្រក់អីទេតែខ្ញុំមានអារម្មណ៍ថាគេម្នាក់នោះជាមនុស្សមិនល្អអ្នកនាងក៏គិតដេកផ្ដាស់អីតោះយើងត្រឡប់ទៅវិញនិយាយរួចហើយវឌ្ឍនាក៏ត្រឡប់ទៅផ្ទះវិញគុនធានាងមិនដែលដឹងនោះទេថាលោកមង្គលជាមេជួញដូរគ្រឿងញៀនយ៉ាងធំប្រចាំខេត្តដោយសារស្រឡាញ់មង្គលពេកនាងក៏បានទៅរកមង្គលដល់កន្លែងធ្វើការពេលទៅដល់បន្ទប់ធ្វើការរបស់នាយមង្គលគុនធាក៏បានឮមង្គលនិយាយជាមួយកូនចៅយប់នេះយើងត្រៀមចេញអីវ៉ាន់ធំដូច្នេះឯងត្រូវតែប្រយ័ត្នឲ្យបានច្បាស់លាស់ព្រោះទំនេររបស់យើងច្រើនខ្លាំងណាស់ហើយត្រៀមកូនចៅការពារឲ្យច្រើនផងកូនចៅនាយមង្គលក៏តបទៅចវាយបាទទុកចិត្តលើខ្ញុំទៅចវាយខ្ញុំមិនឲ្យចវាយខកចិត្តនោះទេគុនធាឮពួកគេនិយាយគ្នាបែបនោះនាងក៏ចាប់ផ្ដើមសង្ស័យមណ្ឌវីស្រីក៏និយាយតែម្នាក់ឯងថានេះតើពួកគេលក់ទំនិញអ្វីទៅហេតុអីចាំបាច់លក់នៅពេលយប់ទៅវិញហើយឲ្យកូនចៅការពារទៀតច្បាស់ជារកស៊ីខុសច្បាប់មិនខានទេខ្ញុំត្រូវតែដឹងឲ្យបានថាតើបងមង្គលរកស៊ីអ្វីទៅនិយាយរួចហើយគុនធាក៏គោះទ្វារតុកតុកពេលនោះនាយមង្គលក៏ស្រែកសួរថាអ្នកណាគេហ្នឹងគុនធាក៏និយាយតបគឺអូន
នេះមង្គលឮថាជាគន្ធាគេក៏ឲ្យកូនចៅចេញទៅក្រៅបន្ទប់ហើយក៏ឲ្យគន្ធាចូលទៅហើយនេះមង្គលក៏សួរទៅគន្ធាថាហេតុអីក៏អូនមករកបងដល់កន្លែងធ្វើការបែបនេះគឺអូននឹកបងពេកហ្នឹងណាទើបបានជាមករកបងដល់ទីនេះទៅចុះពេលអូនមកដល់តើអូនមានស្ដាប់ឮបងនិយាយអ្វីដែរទេអត់ទេអូនអត់បានស្ដាប់ឮផង